លោកស្រីហួតសានីបានដាក់ពាក្យមកកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនដើម្បីប្រកាសស្វែងរកអ្នកម្ដាយឈ្មោះសួរប្អូនស្រីឈ្មោះហួតសានូប្អូនប្រុសឈ្មោះហួតឈឿនប្អូនប្រុសឈ្មោះហួតខ្លែនិងប្អូនប្រុសឈ្មោះហួតថុលដែលបានបែកគ្នានៅក្នុងសម័យខ្មែរក្រហមខ្ញុំឈ្មោះហួតនេះឪពុកខ្ញុំឈ្មោះហួតម៉ែខ្ញុំឈ្មោះសួរខ្ញុំមានបងប្អូន5នាក់ខ្ញុំបងគេហួតនេះហើយមកបងខ្ញុំឈ្មោះសនុហួតសនុក្រោយមកទៀតប្រុសឈ្មោះហួតឈឿនបងខ្ញុំទី4ឈ្មោះហួតក្លែលបងខ្ញុំទី5ឈ្មោះថោហួតថុលបើគេពួកខ្ញុំធ្វើតាហានគាត់រស់ចាញ់ពីស្រុកកំណើតនឹងយូរហើយយូរហើយអត់ដែលបានរស់នៅទេប៉ុន្តែនាមថាស្រុកកំណើតពេលគាត់ចាញ់មកតាំងពីខ្ញុំអត់ទាន់ដឹងអីហូតតើខ្ញុំបែកពីគាត់ពីនឹងមកនៅបាត់ដបងដល់មកនៅបាត់ដបងទៅគាត់ក៏បានធ្វើតាហានលើកនឹងធ្វើតាហានទៅតាំងពីនឹងខ្ញុំអត់បានទៅនៅតកែវវិញទៀតទេតាមពួកខ្ញុំទៅចាតាមរហូតតើគាត់ស្លាប់ក៏ទៅពេញតាហានពលពតបាញ់ស្លាប់ហើយម៉ែខ្ញុំក៏ពុះម៉ាយតាំងពីនឹងមករហូតបានវិលមកនៅបាត់ដបងវិញមកនៅមកវិញបាត់ដបងហើយបានគាត់ពលពតចូលមកបោះចលាទៅថាស្រុកនៅណាគាត់ថាំងស្រុកខ្ញុំនៅស្រុកខ្ញុំនៅតាកែវដល់ពេលទៅតាកែវគេមិនឲ្យទៅដល់តាកែវគេទៅនៅហៅម៉ោងហៅវិលចាហ្នឹងម៉ែខ្ញុំនៅត្រឹមហ្នឹងហើយក្រោយមកគាត់ខ្ញុំបាននៅហ្នឹងកាត់ផ្លឹកថ្នោតធ្វើខ្ទមម៉ែខ្ញុំពុះម៉ាយបងប្អូន5នាក់ហ្នឹងក៏ខ្ញុំបានកាប់ផ្លឹកខ្នោតធ្វើណែត្បាញដេមិនត្បាញដេហើយក្រោយមកទៅកាប់កុលអាស័យធ្វើតសតឲ្យប្រក់ឲ្យរែងអានៀបក្រោយមកទៀតក៏ខ្ញុំហ្នឹងបែកពីម្ដាយខ្ញុំមកឲ្យហ្នឹងឈប់នៅមួយគាត់ឲ្យគេឲ្យខ្ញុំមកធ្វើបែកពីគាត់ខ្ញុំមិនដឹងឆ្នាំអាហ្នឹងដល់បែកហើយមកនៅជីកបលាជីកអីហ្នឹងក៏ហៅចិត្តមុខខ្ញុំអត់ស្គាល់ដែរប៉ុណ្ណឹងមកទៀតក៏ខ្ញុំហ្នឹងមកនៅគេហៅស្អីបឹងខ្នាហៅស្អីអើតខ្ញុំបែកម៉ៃខ្ញុំរហូតបែកអាហ្នឹងខ្ញុំអត់មានស្គាល់ប្អូនស្គាល់អីតែយូរហ่าបានគេឲ្យខ្ញុំទៅលេងម្ដងទៅលេងម្ដងខ្ញុំទៅហ្នឹងឃើញម៉ែខ្ញុំវិធានាពេកខ្ញុំគេបើកអង្គបើកអីឲ្យហ្នឹង6កំប៉ុងហ្នឹងខ្ញុំបានធ្វើបបរហ្នឹងឲ្យគាត់ទៅកាត់ត្គួនមកធ្វើបបរស្ងោត្គួនសិនអត់ទាន់ដាំអាយទេខ្ញុំស្ងោត្គួនហើយខ្ញុំស្រុះវាហើយសិនឲ្យឆ្អិនហើយបងខ្ញុំដាក់លីបបរខ្ញុំទៅខ្ញុំយំមកប្របាត់ម៉ែខ្ញុំមិនដឹងថាសុំឲ្យជួបម៉ែខ្ញុំបងខ្ញុំបើខ្ញុំទៅលេងណាអូនឯងស្នូអាអូនអូនឯងធ្វើបបរហូបឲ្យយើងមានអីទេមិនដូចយើងពីសង្គមណាអូនណាគេមិនឲ្យយើងហូបឆ្អែតចឹងទេគេឲ្យយើងរបបតាមកំប៉ុងទេឥឡូវបងឆ្នៃធ្វើបេះត្គួនមកធ្វើបបរមានតែប៉ុណ្្នឹងឯងយើងនោះមិនរស់ទៅមុខទៀតតែអញ្ចឹងហើយខ្ញុំមកបងអូនខ្ញុំហៅតែឈ្មោះឈឿនថុលផ្លែលខ្ញុំហៅអញ្ចឹងឆ្លងកាត់ភ្លើងសង្គ្រាមដ៏ប្រៃផ្សៃលោកស្រីហួតសានីត្រូវហែឆ្លងកាត់រាល់ឧបសគ្គនិងទុក្ខលំបាកនានារហូតដល់ធ្លាក់ខ្លួនជាជនពិការភ្នែកងងឹតសូន្យសង់ប៉ុន្តែលោកស្រីនៅតែមានក្តីសង្ឃឹមថានឹងបានជួបជុំក្រុមគ្រួសារនៅក្នុងថ្ងៃណាមួយជាក់ជាមិនខានចាំមានតាបងប្អូនខ្ញុំដែលខ្ញុំនឹកនឹងនឹកម៉ែខ្ញុំនឹងខ្លាំងណាស់ហើយនឹងបងប្អូនខ្ញុំនឹងទាំងអស់តែចាំខ្ញុំនឹកនឹកខ្លាំងណាស់បើសិនជាជួបវិញខ្ញុំអរណាស់ពេលខ្ញុំទៅវត្តអីខ្ញុំខែបុណ្យទានខ្ញុំនឹកឃើញគេបងប្អូនចំគ្នាតែចំណែកខ្ញុំវិញអត់មានបងប្អូននឹងគេទេខ្ញុំតែឯងគាត់ខ្ញុំទឹកឃើញបងខ្ញុំនឹងម៉ែខ្ញុំណាស់ខ្ញុំនឹកអើយនឹកម៉ែខ្ញុំបងខ្ញុំណាស់កម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនសូមប្រកាសស្វែងរកលោកយេស៊ូលោកស្រីហួតសានូលោកហួតឈឿនលោកហួតក្លែនិងលោកហួតថុល
ប្រសិនបើក្រុមគ្រួសាររបស់លោកស្រីហួតសានីមានដំណើររឿងដោយប្រកាសផ្សាយឬទស្សនិកជនបានឮដំណឹងនេះសូមទំនាក់ទំនងមកកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនតាមរយៈទូរស័ព្ទលេខ0975097097ឬមកទំនាក់ទំនងដោយផ្ទាល់នៅអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័ន។